មួយណាបងណាបងមកបានច្រើនដែរបងឯងបានច្រើនណាស់អូសត្វតែកែងហ្មងបងបាទថ្ងៃនេះសកម្មភាពឃើញពួកគាត់ចុះមកអូមថៃអូមថៃចាប់ថៃនៅតាមលោដែលគេបូមហើយនៅសល់ថៃបាត់ជិះម៉ូតូដើរលេងហ្នឹងដែរតែជួបមកឃើញថៃវាភ្លៀកនៅឡើងងើបក្បាលចង្អោះចង្អោះថៃក្រាញថៃទូឈរណាបងប្អូនហ្នឹងគាត់ក៏ឈប់ចុះហើយខ្ញុំក៏ឃើញពួកគាត់ហ្នឹងខ្ញុំក៏ថតពួកគាត់ចុះចាប់ថៃហ្នឹងគាត់ដើររាវដើរស្ទៀមដើរអីដើរច្របាច់ក្នុងពោះមុននឹងវិញថៃច្រើនណាពេលចុះទៅវាផ្អើលដែរថៃដែលគេបូមលោហ្នឹងពីល្ងាចគេចាប់អត់អស់ហើយមាននៅសល់ថៃក្រាញថៃស្ពិនថៃចង្វាទុងឆ្លួញមានធំធំងើបក្បាលឆ្ងល់គាត់ពងតដើរលេងជិះម៉ូតូគាត់ងាកមកឃើញហើយត្រូវពួកគាត់ចូលចិត្តដើរចាប់ថៃចាប់មានទៀតគាត់ថាចំអូផ្ទះឆ្កែនគេនេះឡើយមើលបងគាត់កំពុងរៀបសម្បាច់រៀបសម្បាច់ពួនគាត់ប៉ះមួយបងប្អូននេះបោះនេះថៃនេះបោះភ្លឹបថៃក្រាញប៉ុណ្ណានៃហើយបោះមកចំខ្ញុំទៅមកខ្ញុំថតគាត់បោះមកលេងខ្សែខ្ញុំតែគាត់ឃើញខ្ញុំថតគាត់ចឹងគាត់បោះឲ្យខ្ញុំមួយហើយនោះបងនេះគាត់ប៉ះមួយទៀតនេះថៃបោះមកភ្លឹបអីចាស់ថៃក្រាញអូបងពីរនាក់ហ្នឹងគាត់ប្រកែហើយចាស់ឥឡូវគាត់មកចុះចាប់ឡើងនេះទៀតបងប្អូននេះឃើញថៃមួយទៀតអុយយថៃមកភ្លួយនេះសិតថៃក្រាញមានថៃក្រាញក៏ភ្លៀងគាត់ចង់ចាប់បានតុងគាត់ថាតុងឃើញតុងច្រើនមិញទៅតាមពួកពួកហ្នឹងឥឡូវនេះនេះគាត់បោះមួយទៀតអូថៃលេងនៅចឹងហ្មងថៃគេបូមដល់ពេលចឹងវាទឹកវានៅល្អល្អវាចឹងវាពុលពុលតែថៃខ្លះវានៅរស់ចឹងណាហើយនេះបងនេះគាត់រាវប៉ះទៀតហើយគាត់រាវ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 ច្បាច់ពួកថៃមិននៅក្នុងពួកហ្នឹងច្រើនណាបងប្អូនអើយអ្នកគេចាប់ពីយប់គេបូមរិញពេលយប់វាចាប់អត់អស់ហើយឡូវថៃថៃនៅម៉ែថៃអើយនេះនេះគាត់ប៉ះនេះមួយទៀតអូបោះមកភ្លឹបគាត់រាវទៀតនៅនោះដីទៅខាងនោះលោគេវែងហើយថៃវានៅច្រើនពួកគាត់ណាដើរលេងដើរលេងឃើញពួកឃើញថៃនៅគ្រាទ្រាំចិត្តអត់បានក៏ចុះចាប់អញ្ចឹងហើយមិនគាត់ចុះពួកលិចភ្លឹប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 គាត់នាំគ្នាចុះដូចសុបាយណាអូគាត់កន្លែងនេះគាត់ដើរបុកថ្មបងប្អូនបុកថ្មមួយបាទហើយចុះទៅឃើញត្រីធំហើយគាត់ចុះទៅប៉ះថ្មឥឡូវគាត់រាវរាវទៀតអីចាស់មួយទៀតបងអាវខៀវអីចាបងនោះគាត់ខំប្រឹងពេលឡើងចេញលីអូលីអីខ្លះប៉ុន្តែគាត់ភ្លេចខ្លួនសុបាយគាត់ឃើញត្រីច្រើនគាត់ម្រងមកដើរលេងបែបទេសចរដល់កំសាន្តនេះទេតែមកដល់កន្លែងហ្នឹងចំឃើញកន្លែងលោដែលគេបូមហើយឃើញថៃនៅភ្លៀកងើបក្បាលទៅក្រាញទៅទូប៉ុណ្ប៉ុណ្ណាហ្នឹងគាត់ក៏នាំគ្នាចាប់មូលគ្នាចាប់មកបានមហូបគាត់អស់ស្លោហូបដែរហើយនេះបងនេះថៃទូថៃក្រាញបងគាត់នៅលើមានអ្នកចាំយកថៃហើយ3អ្នកទៀតកាយនៅក្រោមហើយកាយតុងកាយឆ្លូញណាថៃវានៅសល់វាគេបូមវានៅសល់ច្រើនដោយសារគេចាប់យប់អញ្ចឹងបងប្អូនសល់ច្រើនហើយនេះត្រង់ប្លង់កន្លែងនេះគាត់ចាប់បានច្រើនណាស់ហើយបោះមកខ្ញុំថតអត់ទាន់គាត់ចាប់បានរស់បាន2បោះមកលើប៉ុន្តែអ៊ីអ៊ីដែលគាត់ជិះម៉ូតូជិះតាមផ្លូវគាត់ឃើញអញ្ចឹងគាត់យកទៅបាត់ពួកកណិតពួកគាត់ដែរគាត់ចាប់យកទៅបាត់ហ្មងគាត់ស្មានតែបោះឬបោះឬបោះឲ្យគាត់ថាបានគាត់ថាលេងគាត់យកត្រីរស់2ទៅបាត់ឥឡូវពួកគាត់មានចាប់បានតែក្រាញវិញត្រីនៅឡៃហ្នឹងច្រើនឥឡូវនេះបងអាវខៀវគាត់ចុះទៅជួយគាត់ថាត្រីធំគាត់ប៉ះត្រីធំឥឡូវនោះគាត់ពងកទប់កទប់ឲ្យគាត់តិចតិចមុជឡូវហើយបងពីរនាក់ហ្នឹងគាត់ប្រកែដែររឿងចាប់ត្រីប៉ុន្តែខ្ញុំសូមសរសើរពួកគាត់ណាដើរដើរលេងដើរលេងសោះហ្នឹងឃើញត្រីនៅច្រើនឃើញចាប់បូមគេបូមសល់ហ្នឹងគាត់ចុះចាប់ហើយឥឡូវនេះអ្នកទស្សនាមកច្រើនឃើញគាត់ចាប់បានត្រីច្រើនអ្នកនៅចិត្តហ្នឹងគាត់ស្មានដល់អស់ត្រីមកគេចាប់បានគេបូមត្រីហ្នឹងប្រហែលជា200គីឡូទាំងរស់ទាំងក្រាច់ទាំងអីដល់ពេលវានៅច្រើនតែវាកប់ពួកពួកវាជ្រៅមានកន្លែងខ្លះឈរទៅចកេះនោះទៅបន្ធុងនោះអញ្ចឹងពួកគាត់វាក់ក្នុងការចាប់ដែរអេសង្សារលើគាត់នៅរាវមិនអស់ចិត្តនៅរាវចុះរាវឡើងសម្បាច់រាវសម្បាច់រាវសម្បាច់ប៉ះទៀតឡើយហើយខ្ញុំឈរថតគាត់ទាំងថ្ងៃក្តៅបងប្អូនថតឃើញគាត់ចាប់ទៅសុបាយរៀបតែទុកទូរស័ព្ទចូលដែរប៉ុន្តែចង់បានវីដេអូហ្នឹងក៏គឺបងប្អូនឃើញពួកគាត់ដើរលេងណាបែរជាគាត់សុបាយក្នុងការចាប់នេះថៃក្រាញទៀតហើយបូមកថៃក្រាញច្រើនមកណាអ្នកចាប់ពីយប់ហើយបងគាត់ជំនាញចាប់ត្រីក្រាញចាប់ភ័យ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 គាត់ថាគាត់មិនសូវចេះចាប់ត្រីទេត្រីក្រាញហ្នឹងគាត់ចាប់បានតែត្រីធំធំអញ្ចឹងហើយគាត់ក៏អត់សូវចង់ចុះទឹកដែរគាត់ខ្លាចឆ្លើងគាត់គេឲ្យគាត់គ្នាគាត់3នាក់ដើរលេងជិះម៉ូតូដើរលេងแล้วគេឲ្យគាត់មកចាំចាប់ត្រីแล้วគាត់រៀវប៉ះស្អីគេមួយមុតដៃបងប្អូនមើលនេះហើយសកម្មភាពនេះដោយសារថ្លង់ឡានម៉ូតូច្រើនពេកចិត្តឡែងទេសចរខ្ញុំក៏បិទចូលជាសំឡេងនិយាយ បកស្រាយបងប្អូនស្ដាប់ទៅលេងថ្លង់ឡានថ្លង់ម៉ូតូពួកកន្លែងបនទេសចរគេដើរលេងជាប់ជាប់តាមទំនប់តាមបឹងអីហ្នឹងហើយគេបូមត្រីចិត្តហ្នឹងខ្ញុំក៏ឃើញពួកគាត់អញ្ចឹងទៅខ្ញុំក៏ថតនឹងណាអេកំពូលអ្នកទេសចរមែនដើរដើរក៏ឃើញលោកត្រីគេបូមត្រីឃើញត្រីច្រើនគាត់កុំឲ្យខានក្នុងការដើរលេងមិនគាត់គាត់ថាដើរលេងហ្នឹងចាប់ត្រីបណ្ដើអីបណ្ដើនេះឡើយគាត់លុកប៉ះទៀតបងប្អូននេះត្រីក្រាញ់ប៉ុនបាតដៃនេះប្រហែលកន្លះគីឡូសើពួកគាត់មែនដៃស្អិតមែនតើបងប្អូនណាម្ចាស់គេបូមចាប់អត់អស់ផងគាត់មកឃើញត្រីចាប់យកចាប់យកណាមិនសរសើរហើយបងប្អូនណាត្រង់ចំណុចហ្នឹងត្រង់ប្លង់មួយហ្នឹងពួកគាត់ពីរនាក់ជប់មកឃើញតុងវាភ្លឹបភ្លោភ្លឹបភ្លោដូចពុះអញ្ចឹងក្នុងឡៃពួកឡៃគៀនគៀនឡៃធៀងថ្នោតហ្នឹងវាឃើញត្រីភ្លៀកទៅលើគាត់ដើរឃើញដើរលបលបលបចង់ចូលខ្ញុំឡៃគៀនតាមថ្នោតត្រីភ្លៀកភ្លុកភ្លុងភ្លុកភ្លុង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 អញ្ចឹងណាហើយលើគាត់នេះគាត់រាវរៀបរាវចូលរាវឲ្យឃើញតុងឃើញត្រីនៅកន្លែងហ្នឹងត្រីកន្លែងដើមថ្នោតហ្នឹងបងប្អូនដែលខ្ញុំថតខ្ញុំចាប់ប្លង់ពួកគាត់ឈរហ្នឹងណាត្រីនៅនេះលើគាត់ដើរចូលទៅពីភ្លៀកភ្លុកភ្លោភ្លុកភ្លោនៅហ្នឹងងើបក្បាលតិចតុតិចក្រាញ់ហើយមានតុងទៀតនៅគៀនគៀនអាកន្លែងធៀងធៀងថ្នោតអ្នកនៅក្រោមដើមថ្នោតហ្នឹងត្រីច្រើនមែនតហើយពួកក៏ជ្រៅហើយព្រោះបន្លាប៉ុន្តែគាត់ដើរគាត់ឃើញត្រីច្រើនពេកព្រោះគាត់ជំរុញទឹកចិត្តគាត់គាត់ចង់មកចោះចាប់នេះលោកបងគាត់ពងទប់ផងអោបដើមថ្នោតផងកំឡងដើមថ្នោតផងហើយរាវត្រីដល់អត់ប៉ះមកវាពួកច្រើនពេកបងប្អូនហើយតុងតុងមិញមើលខែមើលឃើញវាធំធំមកពី3តុងហើយជា3 4គីឡូប៉ុន្តែនឹងចាប់បានអត់ទេបងប្អូនមកចាំមើលទាំងអស់គ្នាដោយសារភក់ច្រើនអញ្ចឹងមើលគាត់ចាប់បានអត់ខ្ញុំអត់ទាន់ប្រាប់បងប្អូនទេចាំមើលជំជាយើងមើលអស់គ្នាដោយសារមើលគាត់រាវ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 អញ្ចឹងហើយចាំមើលគាត់ចាប់បានអត់ហើយគាត់ពីរនាក់និយាយទៅសារអត់ថត់តែហ្មងណាបងប្អូនអើយទាំងថ្ងៃត្រង់បាទហើយមាននេះគាត់លុកណាមិនមែនលុកបានតុងដូចខ្ញុំតានិយាយពីមុនមិញណាបងតុងវាលឹបពួកទៅបាត់ហើយបានតែត្រីកភ្លៀងមួយនេះគាត់បោះប៉ុន្តែតុងឲ្យត្រីនៅហ្នឹងបងប្អូនឥឡូវមើលគាត់ជាយាមនេះឲ្យបងអាវខៀវគាត់តំណោះឃើញត្រីភ្លៀកតំណោះងើបក្បាលឲ្យនោះមិញគាត់រាវរាវគាត់មិនអស់ចិត្តគាត់នៅក្រោមដើមថ្នោតហ្នឹងបងប្អូនតុងប៉ុណ្ណានៃ3 4ត្រីទក់ត្រីក្រាញ់ឡើយបែកអត់ទាន់ប៉ះឥឡូវនេះគាត់គុំគ្នារាវរាវមើលទៅបានអត់ខ្ញុំជឿថាมันអត់បានទេព្រោះត្រីវានៅហ្នឹងហើយហើយពួកគាត់ខំជាយាមហ្នឹងអាយ៉ាបងបានមួយនេះត្រីក្រាញ់បានមួយអូទេគាត់រៀបកាយរៀបកាយហើយមើលអ្នកទេសចរបងប្អូនអើយសាច់ដល់អាសាច់ហើយមើលគាត់ខាងជាយាមរនតុងមានកន្លែងដើមថ្នោតឡើយពួកពួកមិញអត់បានឡើយគាត់មករាវនេះទៀតណាគាត់ថាវាមិនដើរទៅណាតុង3 4ហើយទៅទូទុំហ្នឹងឡើយគាត់រាវមិនអស់ចិត្តគាត់ថាមិនខ្ចីឡើងមិនខ្ចីទៅដើរលេងណាទៀតបាទគ្នាគាត់3នាក់ហ្នឹងបងលើនៅចាំធុងបង2នាក់ហ្នឹងក៏រាវថាបងនៅខំហាមកទៅដើរលេងបានទេបើនឹកបានទេត្រីក្រាញ់2 3គីឡូនេះគាត់ចាប់បានមួយទៀតណាអូកូនកភ្លេងលោកខឹងមកទៀតអត់អស់ចិត្តកន្លែងតុងមិញแล้วគាត់យ៉ាបុកថ្មមួយបាត់ហើយគាត់ថាបុកថ្មឈឺឃើញត្រីធំពេលត្រីទៅបាត់ហើយបែកមេជើងខ្ទេចគាត់ថាមិនខ្ចីឡើងបងឯងហាវមិនហាវមិនខ្ចីឡើងទោះទៅដើរលេងណាក៏ដើរលេងដើរឃើញត្រីច្រើនពេកឲ្យស្ដាយតុងស្ដាយទីទួមិញគាត់ចាប់មិនបានក្នុងភូមិលែងក្រមដើមថ្នល់បងប្អូនគាត់រាវទៀតបុកថ្មប៉ុណ្ណាក៏មិនជំនះឧបសគ្គនឹងដកបានគាត់រាវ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 ទៅមើលតែគាត់បាននេះគេទៀតបានតុងមកអត់បងប្អូនចាំមើលទាំងអស់គ្នាហើយគាត់ថាមិនខ្ចីឡើងរាវដល់ទល់យប់នេះបានស្អីគេមួយតុនខ្លះអូអាយ៉ាយ៉ាគាត់កទប់ភ្លឹបតុងកន្លែងវិញមកងើបវិញអាយ៉ាមែនតុងបងប្អូនតែក្រាញ់គាត់អត់ចិត្តអត់អស់ចិត្តពីកន្លែងដើមថ្នោតនឹងទេពុនតុងច្រើនណាតុងច្រើនណាយ៉ាគាត់ខ្ទប់មួយទៀតអាយ៉ាតើតើតើហើយគេអូបន្តិចកពើទៅបងប្អូនអូមែនកពើត្រីក្រាញ់ត្រីទក់ត្រីដែងត្រីឯងតុង3 4មិញហ្នឹងនឹងវិតនាបានដល់បានត្រីក្រាញ់មួយទៀតគាត់អត់អស់ចិត្តពីកន្លែងគោលថ្នោតហ្នឹងមែនពួនតុងឃើញច្រើនហ្នឹងមិញខ្ញុំឃើញដែរហ្នឹងប៉ុន្តែខ្ញុំអត់ហ៊ានចុះឃើញពួកច្រើនពេកហើយបន្លាយណាមួយជិលបន្លាយអញ្ចឹងទុកឲ្យពួកគាត់ចុះចាខ្ញុំគាត់ទៅថតជាវីដេអូទុកឲ្យគាត់មើលអញ្ចឹងណាបងទុកឲ្យបងប្អូនមើលទាំងអស់គ្នាហើយគាត់រាវហើយហ្នឹងអ្នកដើរលេងណាបងប្អូនមិនមែនអ្នកចាប់ត្រីមាននាំចាប់អីទេពួកគាត់ដើរលេងតំបន់ទេសចរហ្នឹងហើយនេះគាត់ឃើញត្រីធំមួយគាត់ទាញដំបងដាក់ភ្លឹបខ្ញុំស្មានតែគាត់វាយស្អីខ្ទានមកដាក់កាមេរ៉ាខ្ញុំបងប្អូនអើយប្រឡាក់ខ្ទេចហ្មងខូចកាមេរ៉ាខ្ញុំទៀត។